្រះបរមគ្រូថាបើពិតព្រះអង្គដ៏ចម្រើនភ្លើងឆេះនៅទីនេះកំពុងតែមានសន្ទុះដូចជាខ្យល់ភ្យុះសង្ឃរាហើយចែងចាំងពេញផ្ទៃមេឃហាក់ដូចជាព្រះសុរិយាដែលកំពុងតែជះរស្មីលើលោកតែព្រះសម្មាសម្ពុទ្ធទ្រង់គង់ស្ងៀមដោយពុំសម្ដែងអាការៈភ្ញាក់ផ្អើលឬតក់ស្លុតបន្តិចបន្តួចឡើយនៅពេលដែលភ្លើងឆេះមកជិតដល់ដោយនៅសល់ប្រវែង16ករិស័កគឺ80ម៉ែត្រពីកន្លែងដែលព្រះអង្គទ្រង់គង់នោះភ្លើងក៏រលត់សូន្យតែម្ដងហាក់ដូចជាគេយកចន្លោះដែលកំពុងឆេះទៅជ្រលក់នៅក្នុងទឹកនៅចំពោះព្រឹត្តិការណ៍ដ៏អស្ចារ្យនេះភិក្ខុទាំងឡាយក៏ចូលទៅថ្វាយបង្គំព្រះសម្មាសម្ពុទ្ធហើយពោលសរសើរដែលជានៃព្រះអង្គថាអោណអស្ចារ្យមែននេះគឺជាដែលជាបារមីនៃព្រះពុទ្ធអង្គហើយសូម្បីតែភ្លើងដែលគ្មានវិញ្ញាណសោះក៏ក្លោបក្លាចបារមីនៃព្រះអង្គដែរអោបារមីនៃព្រះសម្មាសម្ពុទ្ធរកអ្វីប្រៀបផ្ទឹមពុំបានឡើយពេលនោះព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់តបទៅនឹងភិក្ខុទាំងឡាយថាមនាលភិក្ខុទាំងឡាយនេះពុំមែនជាបារមីនៃតថាគតបច្ចុប្បន្ននេះទេដែលបណ្ដាលឲ្យភ្លើងព្រៃនេះរលត់នោះគឺជាដែលជាបារមីនៃអំពើពីអតីតកាលរបស់តថាគតហើយកន្លែងនេះពុំអាចមានភ្លើងឆេះមកដល់បានរហូតដល់កប្បវិនាសព្រោះជាអច្ឆរិយកម្មមួយដែលកើតមកពីអតីតកាលមកពេលនោះព្រះអនន្តថេរក៏បានយកសង្ឃាដីមកក្រាលថ្វាយព្រះសម្មាសម្ពុទ្ធគង់ព្រះអង្គគង់ពេនព្រះភ្នែនសម្រួលឥរិយាបថរួចហើយព្រះភិក្ខុសង្ឃចង់ជំរះចំងល់នៃអច្ឆរិយកម្មដែលកើតមានឡើងកាលពីអតីតកាលនោះក៏សូមអរាធនាព្រះបរមគ្រូសូមទ្រង់សម្ដែងនៅរឿងហេតុដ៏អស្ចារ្យពីអតីតកាលនោះព្រះបរមគ្រូក៏ទ្រង់សម្ដែងនៅរឿងអតីតកាលនោះដូចតទៅក្នុងអតីតកាលកន្លងទៅព្រះពោធិសត្វបានចាប់កំណើតជាសត្វគ្រួចមួយនៅក្នុងរដ្ឋមគ្គធៈនេះឯងនៅពេលកូនគ្រួចដ៏តូចនោះទើបនឹងកើតមកថ្មីថ្មីមានស្លាបនិងជើងនៅទន់ខ្ចីមិនអាចហើរទៅកាន់ទីណាមួយបានឡើយមេបារបស់គេតែងតែទៅរកចំណីពំយកមកបញ្ចុកកូននៅក្នុងសំបុករាល់ថ្ងៃថ្ងៃមួយស្រាប់តែមានភ្លើងឆេះព្រៃយ៉ាងសន្ធោសន្ធៅដូចជាថ្ងៃនេះនៅពេលដែលភ្លើងឆេះព្រៃភ្លាមសត្វស្លាបទាំងអស់នៅក្នុងព្រៃនោះក៏ផ្អើលឆោឡោហើយចោលសម្បុកទាំងក្តីតក់ស្លុតមេបារបស់កូនគ្រួចក៏បានមកអង្រន់កូនឲ្យខំហើរចេញពីសម្បុកដូចសត្វដតីដែរពេលដែលដឹងថាមិនអាចជួយកូនរបស់ខ្លួនបានមេបាកូនគ្រួចក៏ដាច់ចិត្តហើរចោលកូននឹងសម្បុកដោយទុកឲ្យកូនដែលមានស្លាបដល់ខ្ចីនោះនៅតែម្នាក់ឯងកាលដែលកូនគ្រួចនៅក្នុងសម្បុកតែម្នាក់ឯងគេខំអើតក៏ចេញអំពីសម្បុកដើម្បីពិនិត្យមើលស្ថានភាពខាងក្រៅហើយបានឃើញសន្ទុះភ្លើងនិងខ្យល់បោកបក់ហាក់ដូចជាភ្យុះសង្ឃរាឆាបឆេះព្រៃសំដៅឆ្ពោះមកចំកន្លែងរបស់គេពេលនោះកូនគ្រួចគិតក្នុងចិត្តថាស្លាប់ខ្ញុំនៅខ្ចីពុំអាចហើបានអោប្រសិនបើខ្ញុំអាចទៅផ្ទះស្លាប់ហើបានខ្ញុំនឹងហើទៅលើមេឃឬបើខ្ញុំអាចបោះជំហានដើរបានខ្ញុំនឹងរត់ទៅកាន់កន្លែងផ្សេងទៀតដូចជាសត្វទាំងឡាយដែរប៉ុន្តែខ្ញុំពុំអាចធ្វើដូច្នោះបានឡើយដោយខ្លាចនៅសេចក្តីមរណៈ
មេបារបស់ខ្ញុំក៏ហៅចោលខ្ញុំដែរនៅពេលនេះពុំមានអ្នកណាមួយអាចជួយខ្ញុំបានឡើយរីឯខ្ញុំវិញក៏មិនអាចជួយខ្លួនឯងបានដែរតើខ្ញុំត្រូវធ្វើដូចម្តេចទៅណោះនៅពេលនេះនៅគ្រាដ៏មានអាសន្ននោះកូនគ្រួចក៏បានគិតឃើញដូច្នេះថានៅក្នុងលោកនេះមានវត្ថុស័ក្តិសិទ្ធិជាច្រើនដូចជាគុណធម៌សច្ចធម៌ជាដើមមានមហាបុរសជាច្រើនរូបដែលបានត្រាស់ជាព្រះពុទ្ធដ៏មានឫទ្ធិក៏ដោយសារបានអនុវត្តនៅគុណធម៌ដែលលោកបានសាងមកអស់ជាច្រើនអាយុកັບមកហើយដែរមហាបុរសដែលប្រកបដោយគុណធម៌ទាំងនោះតែងតែមានសន្តានចិត្តពោពេញទៅដោយធម៌មានសច្ចៈមេត្តាករុណាមុទិតានិងឧបេក្ខាជាដើមព្រមទាំងធ្លាប់បានតស៊ូការលំបាកតាំងពីអតីតជាតិមកចិត្តដ៏បរិសុទ្ធរបស់មហាបុរសទាំងនោះតែងតែផ្ដល់នូវក្តីមេត្តាដល់សត្វលោកទូទៅដោយគ្មានរើសមុខចំពោះខ្ញុំវិញក៏ដូច្នោះដែរមានតែសច្ចធម៌នេះទេដែលជាអមតៈហើយជាជំនឿប្រកបរបស់ខ្ញុំដូច្នេះហើយខ្ញុំត្រូវតែភាវនាចំពោះមុខគុណសម្បត្តិនៃព្រះពុទ្ធអង្គដែលបានសាងរួចមកហើយនិងអាងទៅលើជំនឿប្រកបដ៏ធំនៅក្នុងខ្លួនខ្ញុំដើម្បីសម្ដែងនៅសច្ចធម៌នេះដូច្នេះសូមឲ្យភ្លើងដ៏កំណាចបរិវាសជៀសឆ្ងាយពីកន្លែងនេះដើម្បីនាំមកនូវសុវត្ថិភាពដល់ខ្លួនខ្ញុំផងនិងដល់សត្វទាំងពួងផងពេលនោះគ្រួចពោធិសត្វក៏រំលឹកដល់សច្ចបារមីនិងសិលនៅក្នុងលោកជាភាសាបាលីថាអធិលោកេសីលគុណោសច្ចំសោជយៈនុតិយាទេអ្នកសច្ចេអ្នកកាហាមិសច្ចៈកិរិយាមុតតមំនៅក្នុងលោកនេះពិតមានសម្ពញ្ញូបានត្រាស់ជាគ្រូលើមនុស្សទេពតាមានសិលគុណប្រសើរអស្ចារ្យទ្រង់ព្រះនាមថាសម្មាសម្ពុទ្ធនិងសច្ចធម៌បវរបំផុតសោជយៈបរិសុទ្ធមានក្នុងលោកាសូមភ្លើងរលត់ដោយសច្ចៈកិរិយាឧត្តមនេះណាភ្លើងចូលជៀសចេញពោលដូច្នោះហើយកូនគ្រួចពោធិសត្វក៏ពោលពាក្យដូចតទៅនេះទៀតថាខ្ញុំមានស្លាប់ដែរតែហើយពំរួចជើងខ្ញុំទន់តូចពុំអាចដើរបានមេបានៃខ្ញុំបានរត់ប្រះប្រានអគីហៅហានចូលអ្នកជៀសឆ្ងាយរំពេចនោះភ្លើងព្រៃដែលឆេះនៅប្រមាណជា16ករិស័កពីសម្បុកក៏រលត់បាត់សូន្យឈឹងដូចក្តីប្រាថ្នារបស់កូនគ្រួចបន្តិចម្ដងបន្តិចម្ដងសត្វនានាបានអើតកចេញពីសម្បុកដើម្បីពិនិត្យមើលស្ថានភាពកង្កែបស្រែកបង្គោកប្រាប់សត្វនានាថាភ្លើងបានរលត់ហើយរីឯសត្វចង្រិតក៏បានស្រែកជ្រែកជ្រែកជាសញ្ញាឲ្យសត្វនានាចេញពីរន្ធរបស់ខ្លួនបន្ទាប់មកសត្វនានាបានយំរត់រកគ្នាលាន់ឮពេញព្រៃមេបារបស់កូនគ្រួចក៏បានវិលមកកាន់ឋានត្រនំវិញហើយមានសេចក្តីត្រេកអរឥតគណនានៅពេលដែលឃើញកូនរបស់ខ្លួនមានជីវិតរស់នៅដោយសុវត្ថិភាពបន្ទាប់មកព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់បញ្ជាក់ថាកន្លែងដែលតថាគតកំពុងតែគង់ប្រថាប់នេះឯងជាកន្លែងដែលសម្បុកកូនគ្រួចមានរិទ្ធនោះរួចព្រះអង្គទ្រង់សម្ដែងថាមនាលភិក្ខុទាំងឡាយតថាគតបានប្រារព្ធបារមីនៃសច្ចធម៌នោះក្នុងជាតិដ៏ច្រើនទៀតម
ិនមែនត្រឹមតែក្នុងជាតិជាកូនគ្រួចនោះឡើយអវសានកថាព្រះបរមគ្រូទ្រង់បញ្ចប់ព្រះធម៌ទេសនាដោយប្រជុំជាតកថាមេបារបស់កូនគ្រួចនោះគឺជាមាតាបិតារបស់តថាគតសព្វថ្ងៃនេះរីឯកូនគ្រួចដែលបានសម្ដែងគុណសច្ចៈបារមីរបស់ព្រះពុទ្ធអង្គពីអតីតកាលនោះគឺជាតួអង្គតថាគតនេះឯងកំណត់បន្ថែមតាមរឿងជាតកដែលបកប្រែដោយអ្នកនិពន្ធ Thomas William Rhys Davids បញ្ជាក់ថាតាមសិលាចារឹកនាវត្តចេតពុនគេឃើញកំណាមួយវគ្គដែលមានការតាក់ទងជាមួយនឹងរឿងព្រះមហាសត្វគ្រួចសោតជាគាថាដេញភ្លើងព្រៃនោះមានសេចក្តីថាបារមីក្នុងលោកដែលសត្វស្វែងរកបានដោយកម្រមានតែសច្ចៈគុណធម៌បវរសច្ចាស្មោះសរប្រសើរថ្លាថ្លៃ